កាត់ផ្លូវរដូវបិណ្ឌជុំចាបដូនតាយំទុំដើមសង្កែបិណ្ឌជុំឆ្នាំនឹងប្រលឹងមានស្នេហ៍ទៅវត្តណាដែរបងសុំទៅផងបិណ្ឌមួយវត្តមនីបិណ្ឌពីរវត្តថ្មីដល់បិណ្ឌទី3ស្រីទៅជ្រោយដងបិណ្ឌ4វត្តសុំ5ព្រែកបងក6នួនល្អទៅព្រែកក្របីបិណ្ឌទី7ទីណាកល្យានដូនតាចែកឋានតារកកូនចៅបិណ្ឌទី7ទៅគៀនស្វាយក្រៅជួបជុំញាតិផៅអូទឿងកងសើហើយនឹងមួយឆ្នាំបាន7វត្តដូនតាប្រាកដលោកក៏ទួលផលរួចហើយឲ្យបបវរៀងរាល់សូមកូនចៅស្គាល់សុខសាន្តរុងរឿងទឹកហូរកាត់ផ្លូវរដូវបិណ្ឌជុំចាបដូនតាយំទុំដើមសង្កែបិណ្ឌជុំឆ្នាំនឹងប្រលឹងមានស្នេហ៍ទៅវត្តណាដែរបងសុំទៅផងបិណ្ឌមួយវត្តមនីបិណ្ឌពីរវត្តថ្មីដល់បិណ្ឌទី3ស្រីទៅជ្រោយដងបិណ្ឌ4វត្តសុំ5ព្រែកបងក6នួនល្អទៅព្រែកក្របីបិណ្ឌទី7ទីណាកល្យានដូនតាចែកឋានតារកកូនចៅបិណ្ឌទី7ទៅគៀនស្វាយក្រៅជួបជុំញាតិផៅអូទឿងកងសើហើយនឹងមួយឆ្នាំបាន7វត្តដូនតាប្រាកដលោកក៏ទួលផលរួចហើយឲ្យបបវរៀងរាល់សូមកូនចៅស្គាល់សុខសាន្តរុង